ឈ្មោះភ្នំបូកគោនេះវាមានមកក្រោយមកទេណាពីដើមយើងមិនបានហៅឈ្មោះថាភ្នំបូកគោអញ្ចឹងទេពាក្យថាបូកគោហ្នឹងវាមានក្រោយមកណាដែលគេសន្មត់ហៅយកហើយក៏ជាប់ជាទំនៀមពាក្យឈ្មោះថ្មីហ្នឹងមកពីដើមឡើយកន្លែងហ្នឹងគេហៅថាភ្នំពពកវិលដែលយើងចំណាំតែឮពេលដែលអាចារ្យបួងសួងបន់ស្រន់សែនព្រេនអីតែងតែល្បីគ្រូក្បាច់គុណនៅលើភ្នំពពកវិលឥសីនៅលើភ្នំពពកវិលសចាំងបងបត់ណាបារមីឥសីឥសូអីនៅលើភ្នំពពកវិលហ្នឹងគឺថាកន្លែងហ្នឹងឯងហៅភ្នំពពកវិលដែលសពថ្ងៃទៅក៏ហៅបុកគោបុកគោអញ្ចឹងទៅហើយដល់តែឮឈ្មោះពពកវិលហ្នឹងដែរយើងក៏ដឹងថានៅតាណាទេកន្លែងនេះពិសិដ្ឋណាស់ភ្នំនេះជាភ្នំដែលជាទីមនោរម្យណានៃមនុស្សជាតិហ្នឹងដោយអំណោយផលពីធម្មជាតិណាភ្នំនេះមិនមែនខ្ពស់ជាងគេអីនោះទេប៉ុន្តែបែរជាមានអាកាសធាតុហ្នឹងអំណោយផលក្នុងរយៈកាល3រដូវ12ខែហ្នឹងមានអាកាសត្រជាក់ជាតំបន់ត្រូពិកដែលយើងមិនសូវចាប់នឹកភ្នោកទេទីឋានផ្សេងផ្សេងភ្នំនានាទូទាំងរាជាណាចក្រអីមិនមែនសុទ្ធតែមាននៅអាកាសត្រជាក់អីនោរមដោយភ្នំរហូតដល់តែ12ខែអញ្ចឹងទេមានរដូវដែលក្តៅរដូវដែលត្រជាក់អញ្ចឹងដែរប៉ុន្តែភ្នំបូកគោនេះពិសេសអស្ចារ្យកន្លែងផ្សេងផ្សេងត្រង់ថា12ខែហ្នឹងគឺថាត្រជាក់អត់មានលុះថ្ងៃទេបើទោះតែខែប្រាំងដែលមានថ្ងៃកម្ដៅថ្ងៃបើកចាំងចែងស្រឡះល្អយ៉ាងម៉េចជាក៏ពេលដែលយើងចូលទៅជ្រកម្លប់ទៅត្រូវខ្យល់បក់នឹងមកត្រជាក់រងាដូចខែដែលមានឱកាសត្រជាក់អញ្ចឹងអញ្ចឹងកន្លែងហ្នឹងវាពិសេសអញ្ចឹងដែរដែលជាពររបស់ធម្មជាតិអ្នកសិសៈបដិឲ្យកើតឡើងមិនចេះតែគ្រប់កន្លែងគ្រប់ទីឋានសុទ្ធតែមានអញ្ចឹងទេហើយតំបន់ព្រៃទៅទៀតព្រៃភ្នំជុំវិញតួភ្នំនេះតាមដងផ្លូវមាននៅដើមឈើដើមផ្កាផ្កាស្មៅដុះលម្អហាក់បីដូចជាឋានសួគ៌មួយដែលយើងមិនងាយនឹងបានឃើញបានជួបបានប្រទះទេមានអាកាសល្អណាស់មានអំណោយផលពីធម្មជាតិល្អណាស់តឡើងហើយដែលយើងបានមកធ្វើបុណ្យក្នុងតាមពិតទៅទីឋាននេះដែលគេរកឃើញជាផ្លូវការមកដោយជនជាតិបារាំងទេខ្មែរយើងមិនមែនថាអត់មានអ្នកឡើងមកទេមានដែរប៉ុន្តែខ្មែរយើងមិនបានធ្វើកន្លែងនេះឲ្យល្បីល្បាញអីទេវានៅក្នុងឆ្នាំ1917អាហ្នឹងជនជាតិបារាំងដែលជាអ្នករករកស្វែងរកសិក្សាស្រាវជ្រាវពីទឹកដីកម្ពុជាទេសយើងដែលស្ថិតនៅក្នុងអាណានិគមគេនៅឡើយបានរុករលមកដល់ហ្នឹងហើយឃើញដោយផលពីធម្មជាតិហ្នឹងបាន រាយការណ៍ព័ត៌មាននឹងទៅកាន់រេសដង់ដែលជាអ្នកគ្រប់គ្រងត្រួតត្រាលើកម្ពុជាទេសយើងហើយបានទូលដំណឹងនឹងថ្វាយដល់ព្រះមហាក្សត្រយើងក្នុងរជ្ជកាលកពុណាព្រះបាទសម្ដេចព្រះស៊ីសុវត្ថិក្រោយមកទៅឆ្នាំ1920 21 22ហ្នឹងបានបកូណាស៊ីសុវត្ថិលោកបានត្រាស់បង្គាប់ឲ្យគេចាត់ចែងទីហ្នឹងកសាងផ្លូវអីឡើងមកហ្នឹងប៉ុន្តែព្រះរាជាខ្មែរយើងដោយអាស្រ័យថាលោកជាពុទ្ធសាសនិកដល់ខ្ជាប់ខ្ជួនមួយទោះតែដល់កន្លែងណាទីណាក៏លោកមិនចោលពីការគោរពប្រណិប័តជំនឿសាសនានោះទេលោកឃើញធម្មធាតុប្រកបដោយអាកាសធាតុដ៏អំណោយផលដែលបានមកពីភ្នំនេះពេលលោកពិចារណាត្រាស់អង្គមឲ្យមានការកសាងនៅវត្តសំពៅ5នឹងឡើងណាក្នុងឆ្នាំ1924ក្នុងរជ្ជកាលរបស់ព្រះបាទស៊ីសុវត្ថិក្រោយមកវត្តសំពៅ5ហ្នឹងកសាងមកដល់ថាមួយឆ្នាំនេះចុះបានចប់សពគ្រប់នៅក្នុង1925ហ្នឹងបានឆ្លងនៅព្រះវិហារដែលយើងបានឃើញហ្នឹងហើយវត្តហ្នឹងកសាងទៅនៅលើកពូលភ្នំហ្នឹងដែលវាមានផ្ទាំងថ្ម5ផ្ទាំងធំដល់5ផ្ទាំងធំធំហ្នឹងមានកម្ពស់ជា10ម៉ែត្រចឹងទៅចឹងហើយក៏ខ្មែរយើងហៅទៅវត្តចិត្តទៅពេកកអនតែវាមានស្ថានហាក់បីដូចជាសំពៅចឹងតែចំណែករឿងព្រេងរឿងវិពានវាមិនមែនជារឿងប្រវត្តិសាស្ត្រអីដែលប្រកបវិជាទេវាស្ថិតនៅក្នុងរឿងអក្សរសិល្ប៍រឿងព្រេងខ្មែរយើងដែលមានតំណងនិយាយពីតាក់ទងគ្នាជាមួយនឹងកន្លែងសំពៅ5ហ្នឹងទៅនឹងរឿងបថោនាងនេះអីនោះទេដែលស្ដេចដែលជាបងក្រោយពីព្រះអនុជជាប្អូនបានក្រងរាជសម្បត្តិគេត្រូវហៅពរាមនឹងឲ្យទៅគោរពមហាក្សត្រថ្មីពរាមលោកដោយសម្គាល់ថាខ្លួនជាបងវាមិនគួរណាទៅក្រាបថ្វាយបង្គំគេប្អូនអីនោះទេភៀសខ្លួនចេញពីទឹកដីព្រះនគរមកតាមសំពៅនឹងរហូតដល់មកដល់ឆ្នេរសមុទ្រដែលមានដើមធ្លកនឹងហើយយើងសន្មតថាកោះកកធ្លកនឹងហើយបានប្រតិបត្តិស្នេហាបេត្រីគ្នាជាមួយនឹងនាងនាគក្រោយមកបិតារបស់នាងនាគនឹងរាជាពិសេសកូនប្រុសកូនស្រីនឹងឲ្យបានជាគូស្វាមីភរិយាគ្នាទៅបង្គោលសំពៅធំមួយទៅផ្ទុកដោយបរិវារនឹង500រួមដោយគ្រឿងអក្ខរណៈខកខាហាផ្សេងផ្សេងមកហ្នឹងមកតាំងទីនៅឯឋានមនុស្សនេះក្រោយមកសំពៅទៅគេចប់ទុកនៅនឹងឆ្នេរសមុទ្រនឹងសម្រាប់ឲ្យព្រះរាជាលោកធ្វើដំណើរអីទៅណាមកណាតាមសំពៅហ្នឹងប៉ុន្តែក្រោយមកសំពៅហ្នឹងក៏វាចាស់ទ្រុឌទ្រោមទៅដីក៏វាចិត្តតែដុះរំដីសមុទ្រផាត់មកដុះទៅអីទៅវាហោងវារងព័ទ្ធជុំវិញសំពៅហ្នឹងរហូតដល់ទៅលិចបាត់ទៅក៏ជាភ្នំហ្នឹងទៅនៅសល់តែក្តោងខាងលើ5ផ្ទាំង ដែលក្រោយមកគេសន្មត់ថាខ្លាចជាថ្មទាំង5ផ្ទាំងហ្នឹងគេហៅថាវត្តសំពៅ5អញ្ចឹងមកហ្នឹងរឿងព្រេងទេរឿងអសរសិល្ប៍ទេដែលគេសិក្សាបដិបគង់គ្នាមកឲ្យវាស៊ីចង្វាក់គ្នាជាមួយនឹងទីស្ថានវត្តសំពៅ5ហ្នឹងប៉ុន្តែមែនតើទៅការសិក្សារបស់ធម្មជាតិយើងមានអាកាសអធិប្បាយថាយ៉ាងណាយ៉ាងណីទេក៏គ្រាន់តែឲ្យស្គាល់អំពីប្រវត្តិខ្លះខ្លះរបស់ទីស្ថានដែលយើងបានជឿមកធ្វើបុណ្យនៅថ្ងៃនេះហើយភ្នំនេះឡោទៀនដូចតែខ្ញុំកណាអាត្មាបានជម្រាបជូនទូប្រគេនអញ្ចឹងបងណាគុណម្ចាស់ណាជាង1000ម៉ែត្រប៉ុណ្ណឹងទេ1075ម៉ែត្រពីពីពីផ្ទៃស្មើមកហ្នឹងហើយបើយើងរាប់ពីនីវ៉ូទឹកសមុទ្រនោះវាលើសនឹងតិចតួចទៀតណាប៉ុន្តែអំណោយផលគឺថាតិចគ្រប់ហ្នឹងជាជារឿងដែលពិសិដ្ឋបានខ្មែរយើងព្រះរាជាលោកឆ្លៀសលោកបានកសាងនៅសារណដ្ឋានឲ្យបានជាទីសក្ការៈបូជាតាំងពី1925មកវត្តហ្នឹងដល់សប្តាហ៍ថ្ងៃនេះយុកាលក៏យូរលង់មកហើយដែរប៉ុន្តែក្រោយមកក្នុងសម័យករុណាព្រះបាទសម្ដេចព្រះស៊ីសវត្តមនីវង្សទេដែលបានប្រែក្លាយឈ្មោះភ្នំហ្នឹងឲ្យទៅជាឧទ្យានជាតិព្រះមនីវង្សមកដោយប្រកូណាសម្ដេចព្រះស៊ីសវត្តមនីវង្សលោកឈឺបតីជាមួយនឹងគេកាត់ទឹកដីឲ្យទៅក្រោមអំណាចដីសៀមលោកក៏ឈួនហើយឡើងមកសម្រាប់លំហែជាបាលប្រោមនៅលើព្រះរាជដំណាក់លើភ្នំបូកគោហ្នឹងរឿងវែងឆ្ងាយទៀតតទៅ អូយបងបងបងគឺយកដាក់សូមក្របកិរិយាកិច្ចទាំងអស់ហើយឡូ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 បងកងកម្លាំងបងសុំអីមេក្រអត់លឺបងមកឈរខាងព្រំបងបាទបងកងកម្លាំងបាទបាទសូមព្រះអង្គនិមន្តបាទសូមភ្លេងបងវាយចាំបិទផ្លូវបិទបិទបិទគាត់តិចបិទគាត់តិចបាទសូមខាងបងកងកម្លាំងមកជួយតិចបងកុយកុយកុយបងកុយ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 បងកុយកុយកុយទាំងអស់កុយទាំងអស់សាធុបងបងព្រះសង្ឃអង្គសាព្រះសង្ឃអង្គសាអញ្ញានឹងវិមុតតិញ្ញាណកិលេសគ្មានក្នុងអាត្មាជនត្រូវការជាកុសលបនប្រតសពលជាមង្គលដល់សពសត្វសូមអនុមោទនាចា ហើយពោលពីងទូលថាសូមករណាស្ដេចទ្រង់ជ្រាប ត្បិតសត្វអន្តនទីទុំពលភាពបាបក្រៃក្រាគុណតឹងព្រះតថ្លៃជានិស័យបច្ច័យច្បាស់អីលើត្រង់បានត្រាស់ត្រេកអរណាស់ ពុំកន់តាយសត្វខ្លាំងក្រាស់ដោយកាមពុំយល់តាមត្រៃលក្ខឡើយ អីលើយកខ្លាំងហើយដោយអំណាចព្រះមានបុណ្យបើបានស្ដាប់ទេសនាបញ្ញាខ្លាខ្លាំងលើសមុនសូមព្រះដ៏មានបុណ្យទ្រង់និមន្តប្រោសទេសនាសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនា នមត្ថុរតនតយសវន្តិមិខ្ញុំបុគ្គលម្ចាស់សូមធ្វើការក្រាបនមស្ការថ្វាយចំពោះវិជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពសេចក្តីកត់និលែងសពសពកាលសូមនមស្ការថ្វាយបង្គំចំពោះព្រះគ្រូចាអធិការវត្តសំពៅ5ព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈធ្វើសេចក្តីអានចំពោះលោកអ្នកមានអាយុចម្រើនពរចំពោះអស់លោកជាអិសរាធិបតីសម័យនៃទានទាំងអស់ដែលបានផ្ដួចផ្ដើមធ្វើនៅពិធីបុណ្យពុទ្ធាពិសេសព្រះពុទ្ធរូបកសាងពីស្ពាន់និងរូបព្រះនាងគង្ហីងព្រះធរណីកសាងពីថ្មភ្នំដើម្បីតម្កល់ជាសារណវត្ថុក្នុងវត្តសំពៅ5លើកំពូលភ្នំបូកូក្នុងខេត្តកំពតក្នុងវេលាឱកាសនេះជាទិដ្ឋិប្រកបដោយអ្នកខត្តរិទ្ធដ៏ឧត្តមឧត្តមសេះសាមដែលទានាអិសរាធិបតីមានបុគ្គលគុណម្ចាស់ព្រះគ្រូចៅតិកាព្រមទាំងប្រជាពុទ្ធបរិស័ទបានប្រារព្ធធ្វើនៅក្នុងថ្ងៃអង្គារ2រោចខែជេស្ឋឆ្នាំមមីអត្តស័កពុទ្ធសករាជ2570ក្នុងឱកាសដ៏សែនមនោរម្យនៃទឹកដីនៃវត្តសំពៅ5វាភ្នំបូកគោឈ្មោះភ្នំបូកគោនេះវាមានមកក្រោយមកទេ ពីដើមយើងមិនបានហៅឈ្មោះថាភ្នំបូកគោអញ្ចឹងទេពាក្យថាបូកគោហ្នឹងវាមានក្រោយមកណាដែលគេសន្មត់ហៅយកហើយក៏ជាប់ជាទំនៀមពាក្យឈ្មោះថ្មីហ្នឹងមកពីដើមឡើយកន្លែងហ្នឹងគេហៅថាភ្នំពពកវិលដែលយើងចំណាំតែឮពេលដែលអាចារ្យបួងសួងបន់ស្រន់សែនព្រេនអីតែងតែល្បីគ្រូក្បាច់គុណនៅលើភ្នំពពកវិលឥសីនៅលើភ្នំពពកវិលសចាំងបងបត់ណាបារមីឥសីឥសូអីនៅលើភ្នំពពកវិលហ្នឹងគឺថាកន្លែងហ្នឹងឯងហៅភ្នំពពកវិលដែលសពថ្ងៃទៅក៏ហៅបុកគោបុកគោអញ្ចឹងទៅហើយដល់តែឮឈ្មោះពពកវិលហ្នឹងដែរយើងក៏ដឹងថានៅតាណាទេកន្លែងនេះពិសិដ្ឋណាស់ភ្នំនេះជាភ្នំដែលជាទីមនោរម្យណានៃមនុស្សជាតិហ្នឹងដោយអំណោយផលពីធម្មជាតិណាភ្នំនេះមិនមែនខ្ពស់ជាងគេអីនោះទេប៉ុន្តែបែរជាមានអាកាសធាតុហ្នឹងអំណោយផលក្នុងរយៈកាល3រដូវ12ខែហ្នឹងមានអាកាសត្រជាក់ជាតំបន់ត្រូពិកដែលយើងមិនសូវចាប់នឹកភ្នោកទេទីឋានផ្សេងផ្សេងភ្នំនានាទូទាំងរាជាណាចក្រអីមិនមែនសុទ្ធតែមាននៅអាកាសត្រជាក់អីនោរមដោយភ្នំរហូតដល់តែ12ខែអញ្ចឹងទេមានរដូវដែលក្តៅរដូវដែលត្រជាក់អញ្ចឹងដែរប៉ុន្តែភ្នំបូកគោនេះពិសេសអស្ចារ្យកន្លែងផ្សេងផ្សេងត្រង់ថា12ខែហ្នឹងគឺថាត្រជាក់អត់មានលុះថ្ងៃទេបើទោះតែខែប្រាំងដែលមានថ្ងៃកម្ដៅថ្ងៃបើកចាំងចែងស្រឡះល្អយ៉ាងម៉េចជាក៏ពេលដែលយើងចូលទៅជ្រកម្លប់ទៅត្រូវខ្យល់បក់នឹងមកត្រជាក់រងាដូចខែដែលមានឱកាសត្រជាក់អញ្ចឹងអញ្ចឹងកន្លែងហ្នឹងវាពិសេសអញ្ចឹងដែរដែលជាពររបស់ធម្មជាតិអ្នកសិស្សបដិឲ្យកើតឡើងមិនចេះតែគ្រប់កន្លែងគ្រប់ទីឋានសុទ្ធតែមានអញ្ចឹងទេហើយតំបន់ព្រៃទៅទៀតព្រៃភ្នំជុំវិញតួភ្នំនេះតាមដងផ្លូវមាននៅដើមឈើដើមផ្កាផ្កាស្មៅដុះលម្អហាក់បីដូចជាឋានសួគ៌មួយដែលយើងមិនងាយនឹងបានឃើញបានជួបបានប្រទះទេមានអាកាសល្អណាស់មានអំណោយផលពីធម្មជាតិល្អណាស់តឡើងហើយដែលយើងបានមកធ្វើបុណ្យក្នុងតាមពិតទៅទីឋាននេះដែលគេរកឃើញជាផ្លូវការមកដោយជនជាតិបារាំងទេខ្មែរយើងមិនមែនថាអត់មានអ្នកឡើងមកទេមានដែរប៉ុន្តែខ្មែរយើងមិនបានធ្វើកន្លែងនេះឲ្យល្បីល្បាញអីទេវានៅក្នុងឆ្នាំ1917អានឹងជនជាតិបារាំងដែលជាអ្នករុករកស្វែងរកសិក្សាស្រាវជ្រាវពីទឹកដីកម្ពុជាទេសយើងដែលស្ថិតនៅក្នុងអាណានិគមគេនៅឡើយបានរុករលមកដល់ហ្នឹងហើយឃើញដោយផលពីធម្មជាតិហ្នឹងបានរាយការណ៍ព័ត៌មាននឹងទៅកាន់រេសដង់ដែលជាអ្នកគ្រប់គ្រង ត្រួតត្រាលើកម្ពុជាទេសយើងហើយបានទូលដំណឹងនឹងថ្វាយដល់ព្រះមហាក្សត្រយើងក្នុងរជ្ជកាលកពុណាព្រះបាទសម្ដេចព្រះស៊ីសុវត្ថិក្រោយមកទៅឆ្នាំ1920 21 22ហ្នឹងបានបកូណាស៊ីសុវត្ថិលោកបានត្រាស់បង្គាប់ឲ្យគេចាត់ចែងទីហ្នឹងកសាងផ្លូវអីឡើងមកហ្នឹងប៉ុន្តែព្រះរាជាខ្មែរយើងដោយអាស្រ័យថាលោកជាពុទ្ធសាសនិកដល់ខ្ជាប់ខ្ជួនមួយទោះទៅដល់កន្លែងណាទីណាក៏លោកមិនចោលពីការគោរពប្រណិប័តជំនឿសាសនានោះទេលោកឃើញធម្មធាតុប្រកបដោយឱកាសធាតុដ៏អំណោយផលដែលបានមកពីភ្នំនេះពេលលោកពិចារណាត្រាស់អង្គមឲ្យមានការកសាងនៅវត្តសំពៅ5នឹងឡើងណាក្នុងឆ្នាំ1924ក្នុងរជ្ជកាលរបស់ព្រះបាទស៊ីសុវត្ថិក្រោយមកវត្ត5ហ្នឹងកសាងមកដល់ថាមួយឆ្នាំនេះចុះបានចប់សពគ្រប់នៅក្នុង1925ហ្នឹងបានឆ្លងនៅព្រះវិហារដែលយើងបានឃើញហ្នឹងហើយវត្តហ្នឹងកសាងទៅនៅលើកពូលភ្នំហ្នឹងដែលវាមានផ្ទាំងថ្ម5ផ្ទាំងធំដល់5ផ្ទាំងធំធំហ្នឹងមានកម្ពស់ជា10ម៉ែត្រចឹងទៅចឹងហើយក៏ខ្មែរយើងហៅទៅវត្តសចិត្តទៅបេតិកភណ្ឌដែលវាមានស្ថានហាក់បីដូចជាសពៅចឹងតែចំណែករឿងព្រេងរឿងវិពានវាមិនមែនជារឿងប្រវត្តិសាស្ត្រអីដែលប្រកបវិជាទេវាស្ថិតនៅក្នុងរឿងអក្សរសិល្ប៍រឿងព្រេងខ្មែរយើងដែលមានតំណងនិយាយពីតាក់ទងគ្នាជាមួយនឹងកន្លែងសំពៅ5ហ្នឹងទៅនឹងរឿងបថោនាងនេះអីនោះទេដែលស្ដេចដែលជាបងក្រោយពីព្រះអនុជជាប្អូនបានក្រងរាជសម្បត្តិគេត្រូវហៅពរាមនឹងឲ្យទៅគោរពមហាក្សត្រថ្មីពរាមលោកដោយសម្គាល់ថាខ្លួនជាបងវាមិនគួរណាទៅក្រាបថ្វាយបង្គំគេប្អូនអីនោះទេភៀសខ្លួនចេញពីទឹកដីព្រះនគរមកតាមសុពៅនឹងរហូតដល់មកដល់ឆ្នេរសមុទ្រដែលមានដើមធ្លកនឹងហើយយើងសន្មតថាកោះកុកធ្លកនឹងហើយបានប្រតិបត្តិស្នេហាបេត្រីគ្នាជាមួយនឹងនាងនាគក្រោយមកបិតារបស់នាងនាគនឹងរាជាពិសេសកូនប្រុសកូនស្រីនឹងឲ្យបានជាគូស្វាមីភរិយាគ្នាទៅពពុលសំពៅធំមួយទៅផ្ទុកដោយបរិវារនឹង500រួមដោយគ្រឿងអករណៈខកខាហាផ្សេងផ្សេងមកហ្នឹងមកតាំងទីនៅឯឋានមនុស្សនេះក្រោយមកសំពៅទៅគេចប់ទុកនៅនឹងឆ្នេរសមុទ្រនឹងសម្រាប់ឲ្យព្រះរាជាលោកធ្វើដំណើរអីទៅណាមកណាតាមសំពៅហ្នឹងប៉ុន្តែក្រោយមកសំពៅហ្នឹងក៏វាចាស់ទ្រុឌទ្រោមទៅដីវាចេះតែដុះរំដីសមុទ្រផាត់មកដុះទៅអីទៅវាហោមវារោមព័ទ្ធជុំវិញសំពៅហ្នឹងរហូតដល់ទៅលិចបាត់ទៅក៏ជាភ្នំហ្នឹងទៅនៅសល់តែក្តោងខាងលើ5ផ្ទាំងដែលក្រោយមកគេសន្មតថាខ្លាចជាថ្មទាំង5ផ្ទាំងហ្នឹង គេហៅថាវត្តសំពៅ5ចឹងមកហ្នឹងរឿងព្រេងទេរឿងអសរសិល្ប៍ទេដែលគេសិក្សាបដិបគង់គ្នាមកឲ្យវាស៊ីចង្វាក់គ្នាជាមួយនឹងទីស្ថានវត្តសំពៅ5ហ្នឹងប៉ុន្តែមែនតើទៅការសិក្សារបស់ធម្មជាតិយើងមានអាកាសអធិប្បាយថាយ៉ាងណាយ៉ាងណីទេក៏ព្រមតែឲ្យស្គាល់អំពីប្រវត្តិខ្លះខ្លះរបស់ទីស្ថានដែលយើងបានជើញមកធ្វើបុណ្យនៅថ្ងៃនេះហើយភ្នំនេះឡោយទៀនដូចតែខ្ញុំកណាអាត្មាបានជម្រាបជូនទូប្រគេនអញ្ចឹងបងណាគុណម្ចាស់ណាជាង1000ម៉ែត្រប៉ុណ្ណឹងទេ1075ម៉ែត្រពីពីពីផ្ទៃស្មើមកហ្នឹងហើយតែបើយើងរាប់ពីនីវ៉ូទឹកសមុទ្រនោះវាលើសនឹងតិចតួចទៀតណាប៉ុន្តែអំណោយផលគឺថាតិចគ្រប់ហ្នឹងជាជារឿងដែលពិសិដ្ឋបានខ្មែរយើងព្រះរាជាលោកឆ្លៀសលោកបានកសាងនៅសារណដ្ឋានឲ្យបានជាទីសក្ការៈបូជាតាំងពី1925មកវត្តហ្នឹងដល់សប្តាហ៍ថ្ងៃនេះយុកាលក៏យូរលង់មកហើយដែរប៉ុន្តែក្រោយមកក្នុងសម័យករុណាព្រះបាទសម្ដេចព្រះស៊ីសវត្តមនីវង្សទេដែលបានប្រែក្លាយឈ្មោះភ្នំហ្នឹងឲ្យទៅជាឧទ្យានជាតិព្រះមនីវង្សមកដោយប្រកូណាសម្ដេចព្រះស៊ីសវត្តមនីវង្សលោកឈឺប្រតិជាមួយនឹងគេកាត់ទឹកដីឲ្យទៅក្រោមអំណាចដីសៀមលោកទៅឈួនហើយឡើងមកសម្រាប់លំហែជាបាលប្ររោងនៅលើព្រះរាជដំណាក់លើភ្នំបូកគោហ្នឹងរឿងវែងឆ្ងាយទៀតតទៅជាមួយនឹងប្រវត្តិសាស្ត្រប្រទេសជិតខាងហ្នឹងថ្ងៃនេះដែរបុណ្យដែលជាចម្បងរបស់ជាពុទ្ធបរិស័ទក្នុងថ្ងៃនេះគឺបានដល់ការពុទ្ធាពិសេសចែកពុទ្ធបដិមាដែលបានកសាងហើយតាមពិតនិយាយមែនតើទៅពុទ្ធបដិមានេះកាលដែលជាព្រះអង្គមិនទាន់មានអ្នកណាគេទៅឆ្លាក់ទៅដាំអីចេញជាពុទ្ធបដិមាតំណាងស្នងព្រះអង្គទេហ៊ានត្រឹមតែដាំនៅមហាពោធិព្រឹក្សដើម្បីជាសារណដ្ឋានសន្មតជាបរិភោគចេតិយព្រះដែលមានពភាពព្រះអង្គធ្លាប់ប្រើប្រាស់គង់អាស្រ័យអីអញ្ចឹងទៅសន្មតថាជាពុទ្ធប៉ុន្តែក្រោយមកពុទ្ធសករាជបាន400ឆ្នាំក្នុងក្រុងបាតលីបុត្រដែលអាមាត្យឈ្មោះអវិកោសៈពីដើមគាត់ជាអ្នកកាន់លទ្ធិព្រាហ្មណ៍ទេប៉ុន្តែក្រោយមកពីធម៌ហើយបានគោរពងាកមកគោរពពុទ្ធសាសនាទូទៅព្រះរាជាបពិត្រព្រះសមតិទេក្នុងសំណាក់សាសនាព្រាហ្មណ៍គឺមានតម្កល់ដែលរាយព្រះបរិមាព្រះម៉ែច្រើនព្រះគណេសព្រះអីហោហាអញ្ចឹងមកព្រះពុទ្ធសាសនាយើងក៏អត់មានតួអង្គអីទេក៏សូមព្រះជាអនុញ្ញាតដើម្បីបានកសាងនៅពុទ្ធរូបដើម្បីជាសារណវត្ថុឲ្យពុទ្ធបរិស័ទងាយស្រួលក្នុងការសម្គាល់ទីស្ថានហើយក៏គោរពបូជារាជាព្រះខ្លាពុទ្ធាហើយក៏អនុញ្ញាតឲ្យបានកសាងនៅពុទ្ធរូបនេះប៉ុន្តែមិនបានរៀបចំឲ្យមានបុណ្យពុទ្ធាពិសេសអីត្រឹមត្រូវអីទេទើបក្រោយមកពុទ្ធសករាជបាន500ឆ្នាំក្នុងសម័យស្ដេចបលិនជាមួយព្រះនិកសេនដែលព្រះអង្គ សាងនៅព្រះពុទ្ធរូបបានជ្រាបអធិស្ឋ័យនឹងដឹងដល់សកៈទៅសកៈទេវរាជក៏ឈ្មោះឈ្មោះទៅរកមើលទៅមនីជោតនៅឯក្រោមសនីរូបបើដល់ក្រោយមកពួកកំភ័ណ្ឌមិនបានអនុញ្ញាតពុទ្ធកែវនៅទៅសកៈទេវរាជទេដោយសម្គាល់កែវនៅជារបស់ស្ដេចចក្រពត្តិហើយក៏នាំព្រះរាជនាំសកៈទេវរាជទៅកាន់ភ្នំវេបុលដើម្បីយកនៅកែវមួយមានស្ថានហាក់បីដូចជាពណ៌នៃត្រួយចេកខ្ចីអញ្ចឹងមកកសាងជាព្រះពុទ្ធបដិមាហើយឲ្យឈ្មោះថាជាបកែវមរកតហើយក៏ចាប់ផ្ដើមធ្វើបុណ្យពុទ្ធាពិសេសនឹងមុនគេបង្អស់ក្នុងស្នាព្រះសម្មាសម្ពុទ្ធស្រ័យជាយខុស4ដងយកតាមលំនាំពួកនាគត្រុដភូមិទេវតាទេវតាព្រំថ្វាយពពកជ័យចំពោះព្រះមហាឥសីដែលព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណជាព្រះអនាវរណញ្ញាណជាអ្នកមានញាណអត់ទាស់ក្នុងលោកហ្នឹងហើយយើងក៏ជាប់ទំនៀមនេះកសាងនៅព្រះពុទ្ធបដិមាហើយក៏ធ្វើបុណ្យពុទ្ធាពិសេសយកតាមលំនាំនោះតែយើងឆ្ងល់ថាដើមហេតុនៃបុណ្យកសាងព្រះពុទ្ធរូបក៏ដូចជាបុណ្យកសាងនៅព្រះបដិមាហ្នឹងឬក៏ថាបុណ្យពុទ្ធាពិសេសហ្នឹងវានៅក្នុងទឹកដីគេឯណោះទេក៏ហេតុអីក៏វាហូរមកដល់យើងដែលវាមកដល់ស្រុកខ្មែរយើងនេះក្នុងនាមថាយើងជាពុទ្ធសាសនិកប៉ុន្តែមកដោយហេតុបីយ៉ាងដែលធ្វើឲ្យស្រុកខ្មែរយើងចាប់ផ្ដើមមានពុទ្ធបដិមាដែរហើយទី1មកដោយចៃដន្យចៃដន្យដែលអត់ព្រៀងទុកដូចជារឿងដែលបកែមរកតក្នុងពុទ្ធសករាជ1208ដែលស្ដេចធម្មារតជាស្ដេចនៃភូមិមាដឹងដំណឹងថានៅកោះលង្កាមានការតម្កល់នៅព្រះគម្ពីរដីកាជាពិសេសត្រៃបិដក84000ប្រចាំខណ្ឌរួមដោយព្រះពុទ្ធបដិមាហ្នឹងក៏ទៅអរតនីដាក់អ្នកប្រាជ្ញទៅចម្លងត្រៃបិដករួចរាល់សពសពគ្រប់ហើយក៏សូមអរតនីប្រកែមរកតនឹងមកតាមសំពៅក៏ក្រោយមកសំពៅហ្នឹងអត់បានអណ្ដែតទៅកាន់ទិសនៃនគរភូមិមាទេបែរជាត្រូវមានខ្យល់ហ្នឹងនាំមកដល់ភាគខាងត្បូងនៃប្រទេសកម្ពុជាយើងក្នុងនោះនិយាយអំពីខេត្តបន្ទាយមាសណាខេត្តបន្ទាយមាសប៉ុន្តែយើងឥឡូវមិនមានខេត្តទេមានតែស្រុកមានតែស្រុកមាសក្រោយក៏បកលដំណឹងនឹងដឹងដល់ព្រះរាជាក្នុងសម័យនៃព្រះបាទសូរិយវរ្ម័នទី1ណាឬក៏ពនាមត្រូវគេហៅតែបទុមសូរវង្សក្នុងរជ្ជកាលស្ដេចទី11នៃទឹកដីកម្ពុជាយើងណាហើយក៏ជាប់តែហ្នឹងហោហាយមកមានពីការដែលព្រះពុទ្ធបដិមាមកកាន់ទឹកដីខ្មែរនៃការមិនព្រៀងទុកហើយមួយទៀតដោយជំនួញជំនួញហ្នឹងគឺសារយើងស្រុកយើងពីដើមរកស៊ីចុះសំពៅជួញដូរពីប្រទេសមួយទៅប្រទេសមួយអញ្ចឹងនាយសំពៅខ្លះជាពុទ្ធសាសនិកគាត់តែងតែធ្វើនៅពុទ្ធរូបដើម្បីតម្កល់នៅលើសំពៅនឹងគ្រាន់តែបានជាទីគោរពបូជាមានភ័យអាសន្ននៅតាមទឹកសមុទ្រអីទៅប្រាប់ថ្វាយបង្គំទៅបើទោះតែអស់ជីវិតយ៉ាងណាក៏បានជាបុណ្យជាកុសលអីនឹងក្រោយមកពុទ្ធបដិមានឹងចេះតែហូរចូលទឹកដីខ្មែរយើងតាមកំពង់ខែអូកែអីសប្ងៃនៅស្រុកកើតហ្នឹងទៅជាដីគេហើយសប្ងៃហ្នឹងតែក្រោយមកមួយទៀតដែលកើតជាពុទ្ធបដិមាហ្នឹងដោយសារតែខ្មែរយើងបង្កើតដែរពីទាំងអស់ទេដែលពុទ្ធបដិមាដែលរចនា តែរចនាបថអវលោកិស្វរៈឬក៏យើងសន្មតថាពុទ្ធរងគ្រឿងឬព្រះសិអាមេត្រីមួយទៀតនេះទាំងអស់9រចនាបថដែលខ្មែរយើងនិយមធ្វើហ្នឹងបើភូមិមាគេមានច្រើនណាស់មានដល់តែជាង80ឥរិយាបថនោះប៉ុន្តែខ្មែរយើងធ្វើតែ8ឬក៏9ឥរិយាបថទេហើយក្នុងនោះឥរិយាបថដែលកើតដែលខ្មែរយើងចាប់ផ្ដើមធ្វើនៅគ្រិស្តសករាជ1208នៅក្នុងសម័យបាយ័នក្នុងសម័យបាយ័ននោះយើងកសាងនៅពុទ្ធរចនាបថប្រណិនឹងមុនគេហើយអញ្ចឹងពុទ្ធបដិមាដែលធ្វើព្រះអង្គភ្នែនសម្អាតធិហើយមាននាគប្រក់ពីលើហ្នឹងគឺជារចនាបថដែលខ្មែរយើងបង្កើតដែរមុនគេហើយហើយក្រោយមកប្រទេសផ្សេងផ្សេងគេចម្លងយកពីយើងទៅធ្វើទេយើងបង្កើតឲ្យមានដែលយើងសម្អាងទៅលើរឿងដែលព្រះដែលមានវិទ្យាព្រះអង្គគង់ក្នុងសមាបត្តិថ្ងៃមួយដែលទៀមនឹងស្រះមុជលិនហ្នឹងក្រោយថ្ងៃហ្នឹងវាមានខ្យល់ព្យុះភ្លៀងខ្លាំងហ្នឹងស្ដេចនាគនៅស្រះមុជលិនហ្នឹងចេញមករំបភ្នែនការពារព្រះដែលមានវិធីហើយលើកពែបាំងក្របប្រក់កុំឲ្យព្រះដែលមានវិធីត្រូវខ្យល់ត្រូវភ្លៀងអីហ្នឹងហ្នឹងខ្មែរយើងសម្គាល់អញ្ចឹងបានបង្កើតកសាងនៅពុទ្ធរូបឥរិយាបថប្រណិហ្នឹងមុនគេទូទាំងពិភពលោកហ្នឹងគេយកពីយើងវិញទេតែណាបើយើងនឹករលឹកដល់ពុទ្ធបដិមាដែលខ្មែរយើងចាប់ផ្ដើមធ្វើមុនគេមោទកភាពគឺពុទ្ធបដិមាប្រណិហ្នឹងណាប៉ុន្តែនិយាយពីរឿងកសាងពុទ្ធរូបហើយត្រូវធ្វើបុណ្យពុទ្ធាពិសេសនេះដល់ឥរិយាបថពុទ្ធនិរវិជ័យដែលព្រះអង្គខ្ចាញ់មាគឺកិរិយាមួយគឺព្រះអង្គលើកប្រហោះដាក់លើកភ្នែនដែលព្រះអង្គបានពេនប្របាននឹងហើយតែប្រហោះមួយទៀតព្រះអង្គសំយំចុះទៅកាន់ផែនដីដោយក្នុងរឿងកាលនោះតកតងនឹងពេលដែលទេវបុត្រមាគឺសហមតីមាសពថ្ងៃហ្នឹងគាត់លើពលសេនារបស់គាត់មកដើម្បីខ្ចាញ់តែដើមនៅរតនបល្ល័ង្កពោះ14ហាត់មកពីព្រះមហាឥសីមហាបរោះយើងហ្នឹងនៃស្រែកថាសាមណៈឯងមានអីជាសាក្សីថារតនបល្ល័ង្កហ្នឹងជាខុសណាឯងបើយើងមានពួកពលសកលយើងហ្នឹងជាជាសាក្សីពួកពលមានមិនបន្តិចអីអោស្អែកក្រេកបែកយើងម្ចាស់ផងយើងជាម្ចាស់រតនបល្ល័ង្កព្រះអង្គលោកពិចារណាថាតថាគតមានអីជាសាក្សីអាត្មាអញមានអីជាសាក្សីបើបាច់ណានៃមានហ្នឹងអញ្ចឹងនឹកឃើញមុនគេគឺបន្ទាល់គឺផែនដីព្រោះព្រះអង្គដឹងថាដែលព្រះអង្គសន្សំនៅពោធិបក្ខយធម៌ព្រះអង្គសន្សំនៅអភិនហាបារមីមហាបរិច្ចាគព្រះអង្គបានច្រូតទឹកទៅលើផែនដីអញ្ចឹងមានតែផែនដីនឹងទេជាសង្គមបន្ទាល់សាក្សីថារតនបល្ល័ង្កហ្នឹងជារបស់អាត្មាអញទេព្រះអង្គលាប្រហោះចេញទៅចង្អុលទៅកាន់ផែនដីពេលហ្នឹងឯងដែលផែនដីរង្គើករំយកញាប់ញាក់ព្រេងហើយមានសម្លេងជាមនុស្សស្រីប្រកាសថានឹងហើយត្រឹមតែទឹកដែលព្រះអង្គជ្រោចទៅត្រឹមតែទានបារមីដែលព្រះអង្គនៅកាលក្នុងជាតិជាប្របាទស្រីវេស្សន្តរឲ្យទានដំរីជ័យនាគដល់ពួកព្រាហ្មណ៍យាចរត្រូវគេបណ្ដេញចេញរាជព្រឹទ្ធពីព្រះនគរទាំងបុត្រទាំងភរិយាតែនៅក្នុងភ្នំគិរីវង្សពុទ្ធត្រឹមតែបារមីមួយនឹងក៏ព្រមឲ្យបន្តជាសាក្សីថារតនបល្ល័ង្កហ្នឹងជារបស់ព្រះដែលមានវិធីដែររបស់ព្រះអង្គដែរណែដោយហេតុហ្នឹងបានតែខ្មែរយើងចេះចាប់ផ្ដើមកសាងរូប ព្រះនាងគង្ហីនឹងថាជាអឺម្ចាស់នៃផែនដីហ្នឹងហ្នឹងរឿងប្រវត្តិនៃបដិមាហ្នឹងហើយយើងគឺមានរូបពពើមួយទៀតដែលព្រះនាងបូតសក់មកចៃមកធ្លាក់មកចេញពពើហ្នឹងអាហ្នឹងវាតកតងមួយនៃជំនឿយើងលាយចូលគ្នាទេជាមួយនឹងអឺជំនឿដែលបង្កើតមកផងហើយណែជំនឿដែលវាមានមកពីទាយមកគឺតងនឹងអឺម្ចាស់ផែនដីហ្នឹងតែនិមិត្តជាកពើថទៅនៅចក្រវាលដតីហើយឲ្យផែនដីហ្នឹងមកមនុស្សយើងរស់នៅហើយពេលណាដែលយើងចាប់ផ្ដើមធ្វើអីហ្នឹងឲ្យនឹកដល់ម្ចាស់ដីហ្នឹងមានរឿងកពើហ្នឹងវាហោហែមកទៅទៀតមិនវែងឆ្ងាយអីទេព្រោះគាត់ថាចង់ពង្រួមសេចក្តីថាហ្នឹងវាជាការបញ្ចូលគ្នារវាងរឿងពិតខ្លះជាមួយរឿងដែលបង្កើតឡើងមកឲ្យសមស្របគ្នាហ្នឹងអញ្ចឹងថ្ងៃហ្នឹងយើងបានកសាងនៅព្រះបដិមាដល់ទៅពីរគេថាពុទ្ធរូបមួយនិងទេវរូបមួយហើយពុទ្ធបរិស័ទក៏បីយល់ណាបដិមាផ្សេងពុទ្ធបដិមានោះផ្សេងពុទ្ធបដិមាកនោះផ្សេងជាពិសេសណាលោកអាចារ្យណាដឹកនាំកម្មវិធីអីក៏បីនិយាយឲ្យច្បាស់ណាព្រះពុទ្ធបដិមាបានដល់នៅព្រះពុទ្ធរូបដែលគេសូនដែលគេឆ្លាក់ដែលគេសិតឲ្យចេញជាព្រះពុទ្ធរូបហ្នឹងគេហៅថាជាព្រះពុទ្ធបដិមាហើយមួយទៀតព្រះបតិព្រះបតិហ្នឹងគឺបានដល់រូបព្រះពុទ្ធរូបដែលគេគូដែលគេវាសនៅលើក្រដាសនៅលើក្រណាត់នៅលើជញ្ជាំងអីហ្នឹងគេហៅថាព្រះបតិប៉ុន្តែខ្មែរយើងយកអក្សរបនតូនកាត់បត់ចូលគ្នាទៅហៅបបោះអញ្ចឹងទៅពិតណាមួយព្រះពុទ្ធបដិមាមួយព្រះបតិបតិបើយើងនិយាយតាមខ្មែរទៅបបត់បបត់ទៅគេសួរថាមិនបានហៅបបត់ម៉ែថាមកពីបត់កើតគេហៅព្រះបត់តែទេតែរឿងយើងឆ្លើយយកតែរឿងខ្លួនទេគឺបែងជាពីរអញ្ចឹងណាព្រះព្រះបតិនិងព្រះពុទ្ធបដិមាតែមួយទៀតបដិមាទៅទេនេះមិនតន់ថាជាស្អីទេព្រោះជួនកាលទេវរូបបដិមាទេវរូបបដិមាអ្នកនេះអ្នកនោះអីអ្នកដែលមានគុណអីនោះក៏ត្រង់ថាជាបដិមាដែរតែមិនបានបញ្ជាក់ថាជាព្រះពុទ្ធបដិមាទេអញ្ចឹងបើយើងណែចង់គោរពថ្វាយបង្គំប្រកាសជ័យឃោសស្អីស្អីនេះក៏បីប្រកាសឲ្យចំថាក្រាបថ្វាយបង្គំចំពោះព្រះពុទ្ធបដិមាចាហើយកុំឲ្យថែមកទៅទៀតណាណាយើងច្រើនណាស់អឺដឹកនាំថ្វាយបង្គំចំពោះព្រះពុទ្ធបដិមាកលោកអើយបើព្រះពុទ្ធបដិមាកសំដៅលើជាងដែលគេអ្នកធ្វើព្រះឯណោះអញ្ចឹងបើថ្វាយបង្គំព្រះពុទ្ធបដិមាកគឺថ្វាយបង្គំជាងដែលគេធ្វើព្រះហ្នឹងណាហ្នឹងឯងឲ្យច្បាស់អញ្ចឹងណាកុំឲ្យច្រឡំគ្នាថាត្រឹមតែព្រះពុទ្ធបដិមាទៅទេបានហើយឬក៏ថាបើមិនចេះវែងឆ្ងាយទេព្រះពុទ្ធរូបអញ្ចឹងទៅវាស្រួលហ្នឹងហើយបើមិនចេះព្រះពុទ្ធបដិមាអីទេចេញទៅមិនរត់មាត់និយាយតែព្រះពុទ្ធរូបព្រះពុទ្ធរូបអញ្ចឹងតែកុំឲ្យថែមដល់ព្រះពុទ្ធបដិមាកអានឹងសំដៅលើជាងដែលគេអ្នកកសាងព្រះពុទ្ធរូបឯណោះអានេះអញ្ចឹងណាណាអញ្ចឹងថ្វាយគុំព្រះណែប្រយ័ត្នតបាជាងណាចឹងហើយអានិសង្សនៃការកសាងនៅព្រះពុទ្ធរូបនេះជាអានិសង្សដែលសក្តិជាដែលជាក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងមានធម្មតេជាមាននៅពុទ្ធតេជាបញ្ញាតេជាអានេះគឺថាដែលជាមានច្រើនបែបច្រើនយ៉ាងនៅបញ្ញតេជាចឹងបញ្ញតេជាហ្នឹងគឺសំដៅយកបុណ្យឯណាដែលបានកសាងព្រះពុទ្ធរូបអញ្ចឹងដូចថ្ងៃហ្នឹងវេលាហ្នឹងម៉ោងហ្នឹងអញ្ចឹងរឿងពីបុរាណមកជាពភា មហាពលាដែលព្រះអង្គមានពន្លឺរស្មីចេញពីព្រះកាយរបស់ព្រះអង្គមកជាព្រះពុទ្ធព្រះពុទ្ធយើងមានពន្លឺចេញពីព្រះវរកាយរបស់ព្រះអង្គមកជាដល់អំណាចបុណ្យអីដល់អំណាចបានកសាងនៅព្រះពុទ្ធរូបហើយប្របាទចន្ទពជោដែលមានមរៀនដៃទឹកដែលធ្លាប់បានកសាងនៅមរៀនចង្អុលមរៀនពហោះរបស់ព្រះពុទ្ធបដិមាដែលខូចនេះបាក់ទៅស្អាតទៅកើតទៅជាក្រោយលោកមានតែជះទៅជាស្ដេចដែលមានមរៀនទឹកចង្អុលសេះចង្អុលរំរៃកាចឲ្យទៅជាស្លូតចង្អុលមនុស្សកាចឲ្យទៅជាស្លូតចង្អុលសត្វអើសត្វណែកាចនេះឲ្យទៅជាស្លូតបនរៀបសារអីបានដល់អំណាចនៃពុទ្ធដីជះដែលកើតឡើងប៉ុន្តែដីជះកើតឡើងពីពុទ្ធដីជះស្លាប់បានកសាងពុទ្ធរូបនឹងអស់លោកពុទ្ធបរិស័ទហើយបើក្រំដល់គេកសាងតែបរិបហោះមួយប៉ុណ្ណឹងបណ្ឌិតពីដើមលោកកសាងលោកបានได้ជះម្លឹងម្លឹងchứបើយើងកសាងព្រះទាំងមូលទៅទៀតដឹងថាបានបុណ្យប៉ុណ្ណាទេហើយបើអ្នកធ្វើបុណ្យអញ្ចឹងធ្លាក់នរកហើយយកទម្រាំអ្នកអត់ធ្វើបុណ្យទេមិនដឹងទៅណាទេអញ្ចឹងតែយើងគិតថាក៏មើលងាយបុណ្យណាដែលលោកបានកសាងនៅពុទ្ធរូបប៉ុណ្ណឹងហើយបើថាទៅនរកទៀតចុះទម្រាំអ្នកដែលមួយថ្ងៃមួយថ្ងៃអង្គុយតែបក់អង្គុយតែលហើយនោះដឹងថាទៅណាទៀតទេអញ្ចឹងបុណ្យនឹងអាស្រ័យដែលជះដែលយើងសន្សំហ្នឹងវាជាគ្រឿងដែលជួយឲ្យយើងបានទៅកើតក្នុងបរមសុខឬក៏បានទៅកើតក្នុងបរលោកមានសុគតិសួគ៌ទេវលោកជាដើមដល់អំណាចនៃបុណ្យដែលកើតឡើងពីបញ្ញកិរិយាដែលបានពីពុទ្ធបូជាហ្នឹងហើយដែលជានេះវាមានច្រើនបែបណាស់អ្នកខ្លះបូជាពុទ្ធក្នុងបច្ចុប្បន្ននេះគេហៅដោយអមិសបូជានេះផលហ្នឹងជួនកាលឲ្យមកក្នុងជាតិហ្នឹងដូចបណ្ឌិតពីដើមដែលលោកយកផ្កាម្លិះនាយដែលធ្វើការភួងក្រងសម្រាប់ថ្វាយចំពោះព្រះរាជានោះដល់ទៅកម្មការទៅស្រាប់តែដើរកាត់ផ្លូវទៅឃើញពុទ្ធកំពុងយាងមកនឹកឃើញនៅជ្រះថ្លាការស្ដាច់នឹងក៏ដោយលើកមកក្តាប់បាច់បូជាព្រះសិនណាបាច់វឹងទៅការម្លិះមកក្តាប់មានទៅធ្លាក់ដល់ដីឯណាតែពីលើព្រះអង្គដល់ឃើញអញ្ចឹងជ្រះថ្លាបាច់មកក្តាប់ទៀតតាមទៅមិនដែលបាំងពីឆ្វេងពីស្ដាំចិត្តតែបាច់មកទៅអស់ការព្រះរាជាប្រពន្ធនោះភ័យតែយេប្តីអញនេះវវកាគេឲ្យយកការទៅថ្វាយស្ដេចទៅបាច់ថ្វាយព្រះឯណាអស់លីទៅដឹងដល់ព្រះរាជាមកទៅយកទោសណាអញ្ចឹងធ្វើម៉េចទេកុំឲ្យជាប់ទោសជាមួយនឹងប្តីហ្នឹងទៅទូស្ដេចមុនថាសុំលែងគ្នាមួយប្តីហ្នឹងដាច់ស្រេចប្តីហ្នឹងចង់ធ្វើម៉េចធ្វើទៅរត់ទៅទូស្ដេចមុនដែរចាលែងហើយប្តីហ្នឹងលែងស្ដេចក៏បានសួរថាម៉េចដែរលែងទៅលែងដែរចាប់ទៅដល់ថ្ងៃថ្ងៃបន្តិចឃើញប្តីនឹងមកដល់សួរដល់មើលនេះឯងណាផ្កាយើងហ្នឹងថាអូការដែលប្រុងយើងមកថ្វាយព្រះរាជាហ្នឹងលោកទៅខ្ញុំហ្នឹងឃើញប្រពុតតាមផ្លូវជ្រះថ្លាពេកបាទការថ្វាយមកអស់ហើយឥឡូវការហ្នឹងមិនបានធ្លាក់ដល់ដីទេមិនដែលបានពីលើព្រះអង្គបីដូចជាសម្បយានៅពីលើព្រះបនិវិភាអញ្ចឹងព្រះរាជាលឺអញ្ចឹងជ្រះថ្លាដែររហូតដល់ឲ្យលើទីទូទៅសាមឲ្យមាសឲ្យប្រាក់ឲ្យយុសឲ្យស័ក្តិឲ្យសេរីនេះធំមែនតើទៅនឹងដែលជះនៃការបូជាដោយអមិសបូជាតែមួយទៀតដោយធម្មបូជាអ្នកបូជាដោយធម៌ហ្នឹងក៏មានដែលជះដែរដែលជះគឺបញ្ញាមួយទៀតបញ្ញដែលជះដែលកើតឡើងពីការបូជាដោយបប្រតិបត្តិនឹងគឺមានច្រើនបែបច្រើនយ៉ាងដោយមនុស្សម្នាទាំងអស់ណាមិនសុខសុខបានការប្រពការកោតក្រែងពីអ្នកដទៃទេវាសុខសិនតែអាស្រ័យដែលជាដែលជាហ្នឹងវាមានមកពីកំណើតខ្លះវាមានមកក្នុងពេលបច្ចុប្បន្នជាពិសេសបញ្ញាដែលជាបញ្ញាដែលជាត្រូវការសន្សំមកពីមុនខ្លះផងបច្ចុប្បន្នហ្នឹងផងដោយការសិក្សារៀនសូត្រយើងមើលអ្នកដែលបានទទួលការគោរពរករដូចជាគ្រូធម្មចារ្យគ្រូទេសាចារ្យព្រះធម្មកថាកាចារ្យដែលលោកមានតែជះទៅណាមកណាមានអ្នកហែហោះគោរពប្រតិបត្តិដល់លោកលោកហ្នឹង ដល់អាស្រ័យលោកមានបញ្ញាកើតឡើងពីធម្មដែលជាហ្នឹងហើយចេះសម្ដែងធម៌ចេះពូធម៌ចេះដឹងនៅអត្ថន័យនៃធម៌ចេះឧបាយក្នុងការសម្ដែងធម៌ឲ្យអ្នកបរិស័ទទាំងឡាយងាយស្ដាប់យល់ងាយចាប់បានអីហ្នឹងធ្វើឲ្យមានដែលជាបើពីដើមមានអ្នកណាលីចោលកាប់ដីទៅទៅគ្នាទេប៉ុន្តែដែលជាហ្នឹងវាញ៉ាំចេះអ្នកណាមានពលអតិជាធ្លាប់កសាងពុទ្ធរូបអីនៅពីមុនពីមុនមកត្រូវបានគេតកងរងការជាអ្នកដឹកនាំប្រទេសជាព្រះរាជាជាអ្នកដឹកនាំខេត្តស្រុកភូមិឃុំសង្កាត់អីចឹងដែរដល់អំណាចនៃបញ្ញតិជាធ្លាប់កសាងពុទ្ធរូបហ្នឹងចឹងដែលយើងបានកសាងនៅទីនេះឈ្មោះថាយើងបានសន្សំបុណ្យទៅក្នុងបច្ចុប្បន្នលោកផងទៅក្នុងបរលោកផងដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនឱកាសជាវ៉ៃតរៀងទៅខ្ញុំបករណាស្មារភាពហ្នឹងមិនសំដែងในវែងឆ្ងាយទេសំដែងតាមពីមេដល់ដល់វាភ្លឺទៅតែចឹងគឺថានមោបកបចោដើម្បីជាធម៌បកាក្តីគេជួដល់ដំណើរម្ចាស់គឺបរិស័ទដើម្បីតបស្នងឆ្លងសទ្ធារបស់អង្គលោកជាទានានិស្រាធិបតីក្នុងនីយកម្មនេះដើម្បីឲ្យបានសម្បកជួបប្រទះតែនៅពុទ្ធមង្គលពោទាំងបាន4ប្រការអាយុវណ្ណៈសុខៈនិងពលៈក៏បីគ្លៀងគ្លៀនខ្លាចទៅជាប្រការដល់ទេឡើយយ៉ាងសំទេសនាទេសសាមិរីខមប្រសេសទេសនាសម្ដែងឲ្យខ្ញុំកើតឡើងអភិមានកម្លាំងនេះសន្មតប្រចាំតែប៉ុណ្ណេះឯងទេវ៉ា។